ជំរាបសួរទូរទស្សនិកជនទាំងអស់ជាទីគោរពនិងជាទីមេត្រីទីនេះស្ថានីយ៍ទូរទស្សន៍ខ្មែរ TV ប៉ុស្តិ៍លេខ 6.3 សូមស្វាគមន៍មកកាន់កម្មវិធីជូនរង្វាន់ពីខ្មែរ TV ជាដំបូងនេះខ្ញុំសូមអរគុណបងម្ចាស់ហាងមាសភ្នំពេញដែលស្ថិតនៅ Asian Garden Mall ខ្ញុំសូមអរគុណបងជាច្រើនដែលបានជួយឧបត្ថម្ភខ្មែរ TV តាំងពីលើកដំបូងគេម្លេះហើយនឹងបានជួយឧបត្ថម្ភក្នុងកម្មវិធីជូនរង្វាន់នេះទៀតបើទូរទស្សនិកជនមានពិធីរៀបអាពាហ៍ពិពាហ៍ឬក៏ anniversary ឬក៏មាន birthday អីសូមកុំភ្លេចអញ្ជើញមកហាងមាសភ្នំពេញដែលមានដូចជាចិញ្ចៀនមាសសដៃមាសអឺពេជ្រគ្រឿងអលង្ការជាច្រើនដ៏ល្អល្អបំផុតវេលានេះទូរទស្សនិកជនបានជ្រើសរើសកុមារីដ៏ពូកែម្នាក់មកឲ្យរង្វាន់ដើម្បីកុំឲ្យខាតពេលយូរសូមជួបជាមួយកុមារីដែលពូកែនោះហើយនឹងម្ដាយក្មួយស្រីសូមអញ្ជើញអូនជំរាបសួរជំរាបអូនជំរាបសួរក្មួយសុខសប្បាយជាទេសុខសប្បាយជាទេអូនចាសុខសប្បាយបងសុខសប្បាយទេក្មួយសុខសប្បាយតាសុខសប្បាយតាហើយហើយក្មួយឈ្មោះអីតារាឈ្មោះតារាហើយក្មួយមានអាយុប្រហែលឆ្នាំហើយ5ឆ្នាំអាយុ5ឆ្នាំហើយក្មួយសប្បាយចិត្តទេនៅពេលដែលឈ្នះរង្វាន់ចាសប្បាយចិត្តហើយចុះម៉ាក់វិញសប្បាយចិត្តទេពេលដែលកូនឈ្នះរង្វាន់ចាខ្ញុំរំភើបនិងសប្បាយចិត្តខ្លាំងណាស់ដែលបានដឹងថាកូនស្រីខ្ញុំឈ្នះរង្វាន់អូខ្ញុំក៏សប្បាយចិត្តដែរដែលឮសូរថាក្មួយឈ្នះរង្វាន់ហើយអឺអូនបានមើលខ្មែរ TV នេះយូរប៉ុន្មានដែរហើយចាបានមើលយូរដែរហើយបងអឺហើយប្អូននៅទីក្រុងណាដែរនៅ Fontana California អូហើយប្អូនមើលខ្មែរ TV ហ្នឹងតាមរបៀបណាដែរខ្ញុំមើលខ្មែរ TV តាមអ៊ីនធឺណិតចឹងហើយចុះអឺអូនមានអារម្មណ៍យ៉ាងណាដែរដែលខ្មែរ TV របស់យើងបានបើកដល់ទៅ24ម៉ោងអឺខ្ញុំសប្បាយចិត្តនិងមានមោទនភាពណាស់ដែលខ្មែរយើងមានប៉ុស្តិ៍ខ្មែរដែលខ្លួនឯងមើល free 24ម៉ោងអូចឹងខ្ញុំក៏សប្បាយចិត្តដែរហើយជាបន្តទៅទៀតនេះសូមជួបជាមួយបងម្ចាស់ហាងមាសភ្នំពេញដែលជាអ្នកឧបត្ថម្ភក្នុងកម្មវិធីនេះសូមអញ្ជើញបងជំរាបសួរបងសុខសប្បាយជាទេអរគុណចាចាខ្ញុំចាខ្ញុំសូមអរគុណបងច្រើនណាស់សូមឲ្យបងមានសុខភាពល្អហើយនឹងសូមឲ្យបងរកស៊ីមានបានរហូតតទៅណាបងណាសូមអរគុណចាចាចាអឺចាហើយនាងខ្ញុំក៏សូមអរគុណទៅដល់បងអូនស្រីហើយនិងក្មួយដែលបានអញ្ជើញមកដល់ហាងនាងខ្ញុំថ្ងៃនេះដើម្បីទទួលរង្វាន់ហើយនាងខ្ញុំក៏ឆ្លៀតឱកាសនេះដើម្បីនឹងអរគុណទៅដល់អស់លោកលោកស្រីមីងមាមិត្តភ័ក្តិទាំងអស់បងប្អូនដែលជាភ្ញៀវរបស់ហាងមាសភ្នំពេញសូមអរគុណចាហើយនាងខ្ញុំក៏សូមបើសិនណាជាអស់លោកនិងលោកស្រីដែលត្រូវការមាសពេជ្រអីសូមកុំភ្លេចហាងមាសភ្នំពេញចាសូមអរគុណចាអរគុណបងហើយក្មួយស្រីអាចច្រៀងចម្រៀងពី3ឃ្លាបានឲ្យអ៊ំស្ដាប់ទេរៀងឲ្យទស្សនិកជនយើងទាំងអស់បានទេអូខេបើអញ្ចឹងក្មួយច្រៀងឲ្យទូរទស្សនិកជនយើងទាំងអស់ស្ដាប់ណាអូខេក្មួយច្រៀងមើលបងអើយយាយបងចាំយប់ចាំយើងជួបគ្នាអាឡងអងលាងំគ្នាឡើងយើងហោះហើយទៅកំពង់សោមហើយណាបងអើយបងកុំព្រួយឡើយអូនលីហើយណាអ្នកប្រថ្លៃពេលថ្ងៃយើងបែកពីគ្នាពេលយប់កាលណាយើងជួបគ្នាវិញទេណាបងព្រោះមែនទេអូខេឥឡូវអឺជំរាបសួរអ៊ំទៅអ៊ំឲ្យរង្វាន់អូខេអូរង្វាន់ដល់ទៅ500ដុល្លារ That's a lot of money អូខេអរគុណអ៊ំម្ដងទៀតមើលអូហើយតារាចង់បានខ្សែដៃឬក៏ខ្សែកឬក៏ចិញ្ចៀន ខ្សែដៃ ចង់បានខ្សែដៃបើអញ្ចឹងអរគុណអ៊ំម្ដងទៀតអញ្ចឹងចង់បានខ្សែដៃដើម្បីកុំឲ្យខាតពេលយូរពួកយើងទាំងអស់គ្នាសូមអរគុណនិងសូមជម្រាបលា។